ជំរាបសួរប្រិយមិត្តបាទថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទទៀតហើយជាមួយនឹងរឿងរ៉ាវដែលតាក់ទងទៅនឹងប្រទេសឥណ្ឌាដែលមានចំណងជើងថាអ្នកភូមិឥណ្ឌាប្រារព្ធពិធីបុណ្យគប់លាមកគោយ៉ាងសប្បាយនៅក្នុងសប្តាហ៍នេះអ្នកភូមិ ហើយគេប្រារព្ធវាឡើងដើម្បីជាកិច្ចបញ្ចប់នៃពិធីបុណ្យដ៏សំខាន់ឌីវ៉ាលីហ្គោហាប់បាជាពិធីបុណ្យដែលមានលក្ខណៈប្លែកព្រោះអ្នកស្រុកជឿថាព្រះរបស់ពួកគេគឺបារេសវារាសាមីកើតចេញពីលាមកគោហើយគេក៏ជឿទៀតថាសត្វគោរួមទាំងអវយវ័យទាំងអស់ដែលវាផលិតគឺសុទ្ធតែស័ក្តិសិទ្ធិនិងបរិសុទ្ធគួរឲ្យដឹងថា នៅថ្ងៃចាប់ដើមអ្នកស្រុកបាននាំគ្នាប្រមូលលាមកគោពីផ្ទះអ្នកមានសត្វគោដែលស្ថិតនៅតាមព្រំដែននៃភាគខាងជើងរដ្ឋខាណាតាកានិងរដ្ឋតាមីលណាឌូបន្ទាប់មកគេដឹកលាមកនោះតាមត្រាក់ទ័រដែលបានតុបតែងយ៉ាងស្រស់ស្អាតទៅដាក់កន្លែងដែលត្រូវប្រារព្ធរួមមានតាមទីវត្តអារាមជាដើម មុនពេលអាចារ្យចាប់បើកពិធីហើយបរោះពេញវ័យនិងក្មេងប្រុសៗចាប់ដើមប្រមូលលាមកគប់គ្នាជុំវិញពិធីមួយនេះគ្រូបង្រៀនម្នាក់បានពន្យល់ថាតាមរយៈការចាប់កាន់លាមកគោដោយដៃផ្ទាល់អាចជួយព្យាបាលជំងឺបានច្រើនមុខហើយលោកមានជំនឿយ៉ាងមុតមាំថាអ្នកដែលបានចូលរួមពិធីនេះនឹងមិនមានជំងឺឈឺថ្កាត់ឡើយ យ៉ាងណាមិញពិធីបុណ្យនេះតែងតែប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំហើយវាក៏ស្រដៀងនឹងពិធីបុណ្យគប់ពេញប៉ោះក្នុងប្រទេសអេស្ប៉ាញចឹងដែរបងប្អូនពិតជាស្គាល់ហើយលាមកគោឬក៏អាចគោប្រជាកសិករយើងនៅតាមស្រុកស្រែគាត់យកអាចគោធ្វើជាជីដាក់ស្រូវឬក៏ដំណាំផ្សេងៗគេហៅថាជីធម្មជាតិ ដាក់ដំណាំផ្សេងៗឬក៏ស្រូវគឺលូតលាស់បានល្អណាស់បាទចំណែកឯនៅប្រទេសឥណ្ឌាវិញគាត់យកអាចគោធ្វើជាដុំពូតហើយគប់ដាក់គ្នាបាទហើយជុំវិញកម្មវិធីបុណ្យនេះគ្រូបង្រៀនម្នាក់បានបញ្ជាក់ថាតាមការចាប់កាន់លាមកគោដោយដៃផ្ទាល់អាចជួយព្យាបាលបានច្រើនមុខហើយលោកក៏មានជំនឿយ៉ាងមុតមាំដែលអ្នកចូលរួមពិធីនេះ នឹងមិនមានជំងឺធឺស្កាត់អ្វីឡើយបាទបងប្អូនគឺពិតជាចម្លែកមែនទែនបាទអរគុណណាស់បងប្អូនសម្រាប់ការតាមដាននៅ Channel YouTube ពីលីបហ៊ឿនសូមបងប្អូនជួយចុចពាក្យ Subscribe និងយកសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានរឿងរ៉ាវឬក៏ព័ត៌មានប្លែកៗដូចជាអត្ថបទនេះចឹងបាទហើយប្រិយមិត្តសូមទស្សនាវីដេអូឃ្លីបដូចខាងក្រោមជាមួយនឹងខ្ញុំបាទបាទ